បាទហ្នឹងហើយប្រភេទអង្គុំខាងបងអូនគឺមានភាពងាយស្រួលខ្លាំងមែនតើបាទយើងធ្វើការចងម៉ូតូឲ្យមានលំនឹងល្អបាញ់បាញ់កាចាប់បាទអីមកស្អាតមកបាទគ្រាន់តែយើងចាប់ដើមបង្វិលហើយយើងធ្វើការចាក់ម៉ែតបាទហើយប្រភេទអង្គុំទីងទួតនេះដែរយើងមានគ្រឿងច្រើនបាទមិនមែនគ្រឿងតែប៉ុណ្្នឹងទេហើយយើងវាស់ម៉ែតមកក្លឹងថ្លែងមកហើយលោកកៅមកគឺបានស្អាតហ្នឹងហើយហើយការពុតតួនេះខ្ញុំមានបរិញ្ញាបត្រ25ខេត្តក្រុងបាទហើយខ្ញុំបរិញ្ញាបត្រតាមអនឡាញក៏ធ្វើបានដែរដោយសារតែប្រភេទអង្គុំរបស់ខ្ញុំគឺប្រភេទអង្គុំដែលយើងអាប់ដេតកែច្នៃមកយើងលំអិតយកកន្លែងល្អល្អដើម្បីយកមកប្រើប្រាស់អញ្ចឹងណាហើយសម្រាប់តួម៉ូតូគឺវាជួនកាលទៅវាប៉ះតកិច្ចតិចតួចទេអញ្ចឹងយើងកំដោថ្មីទៅអីបាទពួកអីម៉ូតូស៊ីនស៊ីនវាមានលេខតួលេខអីអញ្ចឹងណាបាទតែបើសិនជាប៉ះតកិច្ចខ្លាំងពេកក៏យើងធ្វើការដូរទៅដោយសារតែការជួសជុលរបស់យើងផ្ដោតទៅលើគុណភាពបើសិនជាតួនឹងប៉ះតកិច្ចតិចតួចយើងធ្វើទៅវាបានស្អាតដូចដើមតែបើសិនជាប៉ះខ្លាំងពេករហូតដល់ថ្នាក់កងិកកងក់កាច់បែញ៉ៃញ៉ៃហ្មងអាហ្នឹងដូរថ្មីបាទអញ្ចឹងអរគុណមួយមួយដែលគ្រប់ត្រួតតេតងនឹងការទិញអង្គមហើយនឹងយកមកធ្វើផ្ទាល់បាទ